ប្រទេសមីយ៉ាន់ម៉ានិងថៃបន្តការលិចលង់ដោយទឹកជំនន់ស្លាប់រាប់សិបនាក់ទឹកជំនន់ដែលបង្កឡើងដោយព្យុះយ៉ាជីបានសម្លាប់មនុស្សយ៉ាងតិច33នាក់នៅមីយ៉ាន់ម៉ានិងបង្ខំឲ្យប្រជាជនជាង 235,000 នាក់នៅប្រទេសដដែលនេះត្រូវតែបង្ខំចិត្តចាក់ចោលផ្ទះសម្បែងមួយគ្រាសិនសហការឧបត្ថម្ភដោយម៉ូតូអកេសនីម៉ាក់អ៊ូយ៉ាងសន្សំសេចក្តីបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ07 63 64 00អ្នកនាំពាក្យមីយ៉ាន់ម៉ាឧត្តមសេនីយ៍លោកមីនតុនថ្លែងថាប្រជាជនជាង 50,000 គ្រួសារស្មើនឹងជាង 230,000 នាក់ត្រូវចាក់ចេញពីផ្ទះសម្បែងដោយសារចំនួនទឹកភ្លៀងដែលបណ្ដាលមកពីព្យុះយ៉ាជីដោយសារអាញាធរដាច់ទំនាក់ទំនងពីតំបន់មួយចំនួនអ្នកនាំពាក្យរូបនេះសូមជំរុញឲ្យអ្នកដែលរស់នៅក្បែរច្រាំងទន្លេគួរស្វែងរកទីកន្លែងសុវត្ថិភាពហើយត្រូវប្រុងប្រយ័ត្នខ្ពស់ចំពោះគ្រោះទឹកចំនួនរហូតដល់ថ្ងៃអាទិត្យសប្តាហ៍នេះអញ្ញាធរកំពុងស៊ើបអង្កេតព័ត៌មានដែលចុះផ្សាយថាកម្មករអណ្ដូងរ៉ែមាសរាប់សិបនាក់នៅទីក្រុងម៉ាន់ដាឡេបានបាត់ខ្លួនអស់រលីងនៅពេលមានទឹកចំនួនមួយប្រាវហូកាត់ទីនោះប្រជាជននៅផ្នែកខ្លះនៃប្រទេសវៀតណាមឡាវថៃនិងមីយ៉ាន់ម៉ាត្រូវតែស៊ូទ្រាំរស់ជាមួយទុក្ខវេទនាដោយសារចំនួនទឹកនិងការបាក់ដីនេះជាបន្តទៀតព្រោះព្យុះនេះបង្កជាភ្លៀងធ្លាក់ខ្លាំងណាស់កាលពីសប្តាហ៍មុនតាមពិតមីយ៉ាន់ម៉ាជួបនឹងបញ្ហាលំបាកតាំងពីមុនទឹកចំនួននេះទៅទៀតមនុស្សជាង 2,700,000 នាក់បានផ្លាស់ប្ដូរទីលំនៅរួចហើយដោយសារសង្គ្រាមផ្ទៃក្នុងលុះដល់ពេលកើតមានទឹកចំនួននិងការបាក់ដីលើកនេះទៀតរឹតតែធ្វើឲ្យស្ថានភាពប្រទេសនេះវឹកវរកាន់តែខ្លាំងដោយឡែកបើគេក្រឡេកទៅមើលស្ថានភាពទឹកចំនួននិងការបាក់ដីនៅប្រទេសថៃឯនោះវិញក៏មិនចាញ់មីយ៉ាន់ម៉ាប៉ុន្មានដែរនាយករដ្ឋមន្ត្រីថៃលោកស្រីផែថុងថានបានចេញបញ្ជាឲ្យមន្ត្រីក្រមអវ៉ាតចុះជួយប្រជាជនដែលរងផលប៉ះពាល់ដោយសារគ្រោះទឹកចំនួននៅស្រុកមេសៃនៃខេត្តឈៀងរៃដែលមានព្រំប្រទល់ជាប់នឹងប្រទេសមីយ៉ាន់ម៉ាទឹកចំនួននៅទីនោះលិចភូមិស្រុកអស់ជាច្រើនថ្ងៃមកហើយមិនទាន់ស្រកទៅវិញនៅឡើយទេមិនតែប៉ុណ្ណោះខ្សែទឹកនៅតំបន់ខ្លះហូរត្របាញ់គ្នាយ៉ាងខ្លាំងជាហេតុធ្វើឲ្យក្រុមអ្នកជួយសង្គ្រោះពិបាកចេញប្រតិបត្តិការឲ្យបានពេញដៃពេញជើងនាយករដ្ឋមន្ត្រីវ័យក្មេងរូបនេះធ្លាប់មានវងត្រកូលជាអ្នកនយោបាយដែលយកចិត្តទុកដាក់ខ្ពស់ចំពោះកសិករលោកស្រីបានចុះទៅស្រុកមេសៃដោយផ្ទាល់និងអំពាវនាវឲ្យអាជ្ញាធរបញ្ជូនស្បៀងអាហារនិងទឹកស្អាតចែកជូនប្រជាជនរងគ្រោះលោកស្រីសង្កត់ធ្ងន់ថាត្រូវធានាឲ្យបានថាក្រុមអ្នកជួយសង្គ្រោះអាចបំពេញការងារដោយសុវត្ថិភាពរាជរដ្ឋាភិបាលថៃបានបញ្ចេញថវិកាជាតិជួយសម្រួលបញ្ហាលំបាករបស់ប្រជាជនដើម្បីឲ្យពួកគាត់ទទួលបានជំនួយនិងដើម្បីធ្វើឲ្យស្ថានភាពល្អប្រសើរជាងនេះមូលហេតុដែលស្រុកមេសៃរងគ្រោះខ្លាំងព្រោះប្រឈមនឹងទឹកទន្លេសៃដែលហក់ឡើងយ៉ាងឆាប់រហ័សតំបន់ខ្លះនៅជាប់នឹងព្រំដែនប្រទេសភូមានៅតែហ៊ុំព័ទ្ធដោយទឹកជំនន់និងដាច់ទំនាក់ទំនងពីតំបន់ដទៃទៀតដូច្នេះក្រុមជួយសង្គ្រោះច្រើនប្រើប្រាស់ឧបករណ៍ដើម្បីចែកអំណោយជូនអ្នកអត់ឃ្លានរហូតមកដល់ពេលនេះអញ្ញាធររកឃើញថាមនុស្សយ៉ាងតិច10នាក់បានស្លាប់នៅខេត្តឈៀងម៉ៃឈៀងរៃនិងតំបន់ដទៃទៀតម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក